ហើយនេះគឺជាវីដេអូដំណើរកំសាន្តដែលខ្ញុំធ្វើដំណើរទៅដើរបបកត្រីនៅឯស្ទឹងខាងស្រុកថ្មបាំងហើយស្ទឹងនៅខាងស្រុកថ្មបាំងខែនេះឃើញថាសម្បូរត្រីមែនតើពុកម៉ែបងប្អូនបងជាពិសេសហ្នឹងគឺត្រីខ្មាន់ត្រីខ្ចៅត្រីព្រួលប៉ុន្តែដោយសារតែត្រីព្រួលត្រីខ្មៅហ្នឹងវាអត់ស៊ីទេដោយសារតែទឹកល្អក់ពេកដោយសារតែបងប្អូននៅខាងភូមិគាត់បូមសាច់ទៅលើអញ្ចឹងធ្វើឲ្យទឹកល្អក់អញ្ចឹងទៅតោះកុំឲ្យខាតពេលយូរតាមដានកម្មវិធីវីដេអូខ្ញុំពេញទាំងអស់គ្នាអញ្ចឹងខ្ញុំចេញដំណើរពីថ្មបាំងទៅការពិតហ្នឹងខ្ញុំចេញដំណើរពីផ្ទះខ្ញុំតែប៉ុន្តែដោយសារតែដីហុយពេកអញ្ចឹងខ្ញុំជាលថតកម្មវិធីចេញពីផ្ទះខ្ញុំអញ្ចឹងធ្វើដំណើរពីថ្មបាំងជិះប្រហែលជា10នាទីក៏យើងចូលតាមផ្លូវលំដែលផ្លូវដែលបងប្អូនគាត់ធ្វើផ្លូវទៅដើម្បីដាក់មងអញ្ចឹងជិះតាមព្រៃស្លាជិះតាមផ្លូវព្រៃស្លាហ្នឹងគឺជាល្អោបដោយព្រៃសាមផ្លុបវាអត់មានថ្ងៃចាំងហើយយើងជិះមកដល់ហើយនេះយើងក៏ទុកម៉ូតូយើងក៏ដើរមកមិនដើរបន្តិចទេដើររៀងឆ្ងាយដែរដោយសារតែផ្លូវម៉ូតូគេជិះដល់ស្ទឹងតែប៉ុន្តែដោយថាមានឈើបាក់កាត់ស្ទឹងផ្លូវអញ្ចឹងខ្ញុំខ្ជិលសែងម៉ូតូហើយក៏ខ្ជិលឆ្កាវៀងក៏មកចិត្តដើរកាពិតដើរនឹងដើរមិនឆ្ងាយហ្មងដើរតង10ជាងនាទីតិចតួចយើងក៏មកដល់ស្ទឹងយើងក៏រៀបចំចាត់ចែងស្ទូចរៀបចំហើយអូកំងបងថ្លៃអុយគាត់ថតអុយហើយរៀបចំស្ទូចហើយថ្ងៃនេះលេងនឹងដងខ្លះស្ទឹងអូតម្លៃជិត100ដែរស្ទឹងគឺមើលបងប្អូនមើលនេះទឹកវាល្អក់បើសិនទឹកថ្លាខ្ញុំធានាឲ្យគប់អ្នកឲ្យខាន់ត្រីយំហ្មងហើយកន្លែងនេះគប់តែ3ខ្សែចូលមួយត្រីកម្មានតង3ខាំតូចតូចអត់សូវធំធំបានព្រោះអីទឹកល្អពេកវាឆាប់អាធំធំមកឆាប់មកឆាប់ខំរួចខ្ញុំថតអត់ទាន់ខ្ញុំថតបានតែអាតិចទូចខំមកថតអាពេលគប់ក៏មិនបានថតទេទីសារតែយើងទូរស័ព្ទចិត្តអស់ភ្លើងមកដល់ហើយនេះហើយគប់3វងខ្សែត្រីដេញហ្នឹងក៏ទៅជាប់ថ្មអូយបងអូនថ្លៃចុះហើយដោះអើយដោះណាចំមកមួយខ្លាចទឹកទៅហែលទៅជាប់ស្ទូចដៃទៀតហៅដល់ក៏កាពិតខ្លាចទឹកតែប៉ុន្តែសារតែធ្វើម៉េចវាយើង ពុតពេកក៏ពុតពេកខ្លាចដាច់អត់ទេទេស្រុកដាច់លុយអីយ៉ាអីអាគ្រូអាចបានបាយពីទៅហើយគេបានបាយហើយអេបានហើយមើលជួយកន្លះគីឡូនេះចាត់លើអេ បាត់បាត់ បន្ទាប់ពីយើងបានត្រីមួយចូលកន្លះគីឡូហើយក៏ខ្ញុំដើរឡើងមកលើទៀតកាពិតកន្លែងដើរនេះខ្ញុំគប់ទៅតាមឆាយទេកន្លែងដើរមកមកស្ទុះពីកន្លែងនេះអូនគប់បានមួយកន្លះគីឡូហ្នឹងយើងដើរមកលើមកតិចប្រហែលជា300ម៉ែត្រយើងមកដល់កន្លែងនេះឃើញអឺនេះគេភេស៊ីត្រីក៏ខ្ញុំចូលគប់កន្លែងភេស៊ីត្រីហ្នឹងចូលគប់3ខ្សែហ្នឹងចូលមួយទៀត3ខ្សែចូលមួយទៀតតិចតួចទេខ្ញុំគប់បានតិចតួចតើលើបានខ្ញុំគប់បានធំធំ មកនេះចូលប៉ុន្តែអត់ដូចបានទេต้อง2ខំខំជាងទីទួយ3ខំហ្នឹងទៅត្រីហ្នឹងហើយប៉ុន្តែវាស្បាយលេងនិយាយថាតែកន្លែងនេះស្បាយលេងខ្ញុំថាស្បាយលេងមកមកមានខ្លះទៅខំទៅជាប់មកយកបានទៅខំខ្លះក៏រួចទៅហើយដល់ពេលដោះត្រីហើយមកដល់កន្លែងនេះគប់3ខ្សែ2ខ្សែទៀតបានទៀតទៅឆាបជប់ពោះវិញបងប្អូនឆ្ងល់គេថាសំដែងយកត្រីទៅដោតអីលេងអីទៅអត់ទេឆាបទេណាដល់ពេលទឹកវាល្អវាមើលផ្លែតឃើញវាឃើញតែភ្លិកភ្លិកភ្លិកយើងអូសមកឃើញតែផ្លែហ្នឹងវាវិលវិលភ្លិកភ្លិកភ្លិកហ្នឹងវារត់មកឆាបឆាបទៅជាប់លងពោះហើយកាពិតឆាបអាជាប់យើង3 4នោះប៉ុន្តែវាអត់បានហើយនេះគឺជាលទ្ធផលដែលយើងលេងពីក្រមនេះមកបាន4ហើយថែមនោះទៀតបានមួយទៀត5ហើយបានយើងយកត្រីហ្នឹងទៅធ្វើម្ហូបហើយមកដល់ឡានេះខ្ញុំថាត្រីខ្មាន់ធំហើយទាញអត់ចង់រួចឡើងចាប់ដងទាញពុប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 កាប់ទាញមកត្រីខ្ចៅសោះហើយត្រីខ្ចៅរបស់យើងនេះអឺទៅជាប់នេះវិញអញ្ចឹងខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនថាចង់ចង់ទៅលេងត្រីគឺផ្លែរបស់យើងចូលស្តុកវិញហើយផ្លែនេះផ្លែផ្លែឆាចូលស្តុកវិញហើយផ្លែនេះតម្លៃតែ10000ជាងទេហើយអឺអត់សូវមានច្រើនដែរផ្លែនេះតែ10ជាងផ្លែទេអញ្ចឹងបងប្អូនអាចចង់ទិញចង់ទិញមកទិញតាមរយៈខ្ញុំបានហើយនេះជាលទ្ធផលរបស់យើងបាន10ចូល10ត្រីហើយក៏យើងដើរឡើងមកលើមកស្ទួយនេះកាពិតម្នាក់ម្នាក់នឹងឃ្លានបាយប៉ុន្តែដោយសារតែញៀនត្រីអត់ហូបបាយអញ្ចឹងខ្ញុំក៏ប្រចិត្តអូយបងប្អូនហើយបងថ្លៃគាត់អឺចូលត្រីធ្វើមកបាយហើយខ្ញុំដើរមកលើហ្នឹងមកបកត្រីចូលហ្នឹងចូលមួយទៀតចូលត្រីកម្មាន់ហ្នឹងចូល2គីឡូកន្លះបាទថ្លឹងទៀតដល់ផ្ទះថ្លឹងទៀត2គីឡូកន្លះត្រឹមហើយហើយត្រីកម្មាន់នេះអូលីងនៅតាំងដៃ អូយអញព្រោះអានេះគឺគីឡូនេះអូចូលគីឡូអើយ អូយបងប្អូនអូជប់2គីឡូនេះអូប្លង់ហឺយ៉ាថ្ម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 កន្លែងណាមានត្រីគ្រូហ៎កន្លែងណាមានត្រីហ៎ណាបកត្រីលេងណា ចាំមកអូត្រីនេះនេះត្រីប្រាណីត្រីអូចាំមករកឡៃបកត្រីឃើញណាអេយកត្រីទៅតោស៊ីបាយ ការពិតត្រីនេះខ្ញុំថាយកអត់បានផងដោយសារតែខ្សែខ្ញុំវាព្រុយខ្សែខ្ញុំទិញអាខ្សែហ្នឹងប៉ះអន់ហ្នឹងខ្សែរឿងព្រុយមានថាទិញប៉ះអន់តែខ្សែនេះថាថាយើងអត់សូវចេះរើសមើល ដល់អញ្ចឹងយើងទិញប៉ះខ្សែរឿងព្រុយអញ្ចឹងខ្ញុំបាច់ដាច់ខ្សែផងព្រោះឲ្យទាញខ្លាំងដែរហើយយើងក៏មកដល់ហើយនេះគឺបងថ្លៃគាត់អាំងថាត្រីពីរបាទធំមួយតូចមួយហើយយើងហូបបាយថ្ងៃត្រង់នេះគឺគេណាថាបាយថ្ងៃត្រង់ម៉ោង2ហើយបាទយើងក៏ហូបបាយជុំគ្នាបាយរបស់យើងមានអីទេមានតែបាយត្រីដែលយើងអាំងទឹកត្រីកកុងយើងទៅឲ្យបាយយើងទៅខ្ចប់ដូចថងយកពីផ្ទះហ្នឹងហើយ កាពិតបាយក្នុងព្រៃខ្ញុំនិយាយថាឆ្ងាញ់បងមើលទៅមកថាបងឡៃខ្ញុំបាទគឺបាយក្នុងព្រៃនិយាយថាអុយមានរសជាតិម្យ៉ាងគឺឆ្ងាញ់ហ្មងរសជាតិក្នុងព្រៃមិនថាមកឆ្ងាញ់មិនឆ្ងាញ់ឬក៏គីបុកហុកអីទេអត់តែហូបបាយក្នុងព្រៃតាមស្ទឹងនេះគឺឆ្ងាញ់ព្រោះអីខ្ញុំចូលចិត្តដើរព្រៃហើយខ្ញុំចូលចិត្តអញ្ចឹងអញ្ចឹងលក្ខណៈថាបាយឆ្ងាញ់បើពុកម៉ែបងប្អូន comment ម្នាក់មួយដែរដែលធ្លាប់ដើរព្រៃហើយហូបបាយតាមអញ្ចឹងអញ្ចឹងឆ្ងាញ់ដូចខ្ញុំហូបបាយដែរអត់ ហើយបន្ទាប់ពីផ្ទុះអឺផ្ទុះ sorry បន្ទាប់ពីមួយស្ទុះហើយមកយើងក៏ហូបបាយហើយយើងក៏រៀបចំរៀបឲ្យយើងទៅហើយប្រហែលនេះឃើញតំណពុះនឹងពុះឲ្យគេទេអញ្ចឹងខ្ញុំសូមអធិស្ឋានដល់ពុកម៉ែបងប្អូនអ្នកគ្នាដោយសារតែខ្ញុំចេញវីដេអូនេះគឺវីដេអូក្រោយខ្ញុំនឹងចេញវីដេអូចេញវីដេអូយកត្រីឆ្អើជូនកងទ័ពយើងជួបមកអញ្ចឹងអធិស្ឋានពុកម៉ែបងប្អូន